យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងកាលពីយប់ថ្ងៃសុក្រឈានចូលថ្ងៃសៅរ៍អាញាធរអង់គ្លេសបានចុះទៅឆែកឆេរប្រមូលយកម៉ាស៊ីនផ្ទុកទិន្នន័យរបស់ក្រុមហ៊ុន Cambridge Analytica នៅក្នុងទីក្រុងឡុងការចុះឆែកឆេរនេះគឺបន្ទាប់ពីមានផ្ទុះរឿងអាស្រូវថាក្រុមហ៊ុននេះបានស្រូបយកទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់ Facebook ប្រមាណ50លានគណនីដើម្បីយកទៅវិភាគនិងលក់បន្តដោយសារតែរឿងអាស្រូវនេះក្រុមហ៊ុន Facebook កំពុងតែទទួលរងសម្ពាធនយោបាយកាន់តែខ្លាំងចំណាយភាគហ៊ុនក៏បានធ្លាក់ចុះប្រមាណ8%សូមស្ដាប់មកពីសីសមាជិកអង់គ្លេសរបស់ការិយាល័យត្រួតពិនិត្យទិន្នន័យព័ត៌មានវិទ្យាមានគ្នា18នាក់បានចុះទៅឆែកឆេរប្រមូលយកសម្ភារៈបច្ចេកវិទ្យាស្តុកទិន្នន័យរបស់ក្រុមហ៊ុន Cambridge Analytica អ្នកនាំពាក្យការិយាល័យនេះបានបញ្ជាក់ថាការឆែកឆេរបានចាប់សពគ្រប់ហើយហើយពេលនេះក្រុមអ្នកជំនាញកំពុងតែធ្វើការត្រួតពិនិត្យលើម៉ាស៊ីនស្តុកទិន្នន័យរបស់ក្រុមហ៊ុននេះបើតាមសម្ដីរបស់អ្នកនាំពាក្យដដែលបាននិយាយថាការឆែកឆេរនេះធ្វើឡើងក្នុងក្របខ័ណ្ឌនៃការអង្កេតស្ដីពីការលួចស្តុកនិងប្រើប្រាស់ទិន្នន័យឯកជនរបស់អ្នកប្រើប្រាស់ Facebook ដែលគេសង្ស័យថាក្រុមហ៊ុន Cambridge Analytica បានធ្វើសកម្មភាពជាច្រើនឆ្នាំមកហើយការិយាល័យត្រួតពិនិត្យទិន្នន័យព័ត៌មានវិទ្យារបស់អង់គ្លេសបានធ្វើការស្នើសុំទៅចៅក្រមតុលាការជាន់ខ្ពស់ទីក្រុងឡុងដើម្បីអាចចុះទៅឆែកឆេររកភស្តុតាងសូមបញ្ជាក់ថាក្រុមហ៊ុន Cambridge Analytica កំពុងតែជាប់ចោតក្នុងរឿងអាស្រូវដ៏ធំថាបានប្រមូលបូមយកទិន្នន័យឯកជនរបស់អ្នកប្រើប្រាស់ Facebook ប្រមាណជា50លានគណនីយកទៅវិភាគដើម្បីផលិតជាកម្មវិធីផ្សេងៗដោយយោងលើកត្តាចិត្តសាស្ត្រចំណងចំណូលចិត្តនិងទំនោរនយោបាយរបស់អ្នកប្រើប្រាស់ម្នាក់ៗទិន្នន័យទាំងនេះត្រូវបានគេសង្ស័យថាក្រុមហ៊ុននេះយកទៅលក់បន្តឲ្យក្រុមការងារឃោសនាបោះឆ្នោតរបស់លោកដូណាល់ត្រាំសម្រាប់អង់គ្លេសគេកំពុងតែសង្ស័យថាក្រុមហ៊ុននេះក៏អាចប្រមូលទិន្នន័យដើម្បីលក់បន្តឲ្យគេយកទៅប្រើប្រាស់ក្នុងការអូសទាញសម្លេងឆ្នោតកាលពីក្នុងអំឡុងពេលបោះឆ្នោតប្រជាមតិ Brexit យ៉ាងណាមិញ Facebook កំពុងតែរងសម្ពាធយ៉ាងខ្លាំងថាมันបានធ្វើអ្វីសោះក្នុងការការពារទិន្នន័យឯកជននៃអ្នកប្រើប្រាស់របស់ខ្លួនថ្មីបាននាយក Facebook បានចេញមកសុំទោសជាសាធារណៈតែចរន្តរិះគន់ Facebook នៅតែមិនទាន់ថមថយនៅឡើយសហភាពអង់គ្លេសសហភាពអឺរ៉ុបនិងសហភាពអាមេរិកមានគម្រោងហៅតំណាង Facebook ទៅឆ្លើយបំភ្លឺទៀតផងដោយឡែកកាលពីថ្ងៃសៅរ៍ម្សិលមិញនេះដែរមានដំណឹងមួយទៀតបានលេចឮតាមរយៈអ្នកប្រើប្រាស់ជនជាតិនូវែលសេឡង់ម្នាក់ថា Facebook បានប្រមូលដោយស្វ័យប្រវត្តិនៅទិន្នន័យនៃការហៅទូរស័ព្ទចេញចូលរបស់អ្នកប្រើប្រាស់ប្រព័ន្ធ Android បើទោះបីជាមិនបានប្រើកម្មវិធីគ្រប់គ្រងដោយ Facebook ក៏ដោយមកទល់ពេលនេះគេនៅមិនទាន់បានទទួលការបំភ្លឺណាមួយពី Facebook ទាក់ទិននឹងដំណឹងថ្មីនេះទេអញ្ញាធរអេស៊ីបបានឲ្យដឹងថាប៉ូលីស២នាក់បានស្លាប់និងមនុស្ស5នាក់ផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារបំផ្ទុះគ្រាប់បែកនៅឯទីក្រុងអាឡិចសាន់ដ្រីការវាយប្រហារកាលពីថ្ងៃសៅរ៍មានគោលដៅទៅលើអញ្ញាធរហើយវាកើតឡើងតែ២ថ្ងៃប៉ុណ្ណោះមុនការបោះឆ្នោតប្រធានាធិបតីអេស៊ីបចូលមកដល់តាមអញ្ញាធរអេស៊ីបគ្រាប់បែកត្រូវបានគេបង្កាយនៅក្រោមរថយន្តមួយគ្រឿងនិងបានផ្ទុះនៅចំពេលដៅដំសនីលោកម៉ាស្តូហ្វាកំពុងបើកបដរថយន្តឆ្លងកាត់ប៉ុន្តែខាងក្រសួងមហាផ្ទៃអេស៊ីបអះអាងថាលោកម៉ូស្តាហ្វាមិនបានរងរបួសនោះទេហើយខណៈមកទល់ពេលនេះក៏ពុំតមានក្រុមណាមួយចេញមកទទួលខុសត្រូវនៅឡើយនៅដែររដ្ឋាភិបាលស៊ីរីដណ្ដើមគ្រប់គ្រងតំបន់គូតាខាងកើតដែលជាជំរុំពួកអ៊ូទៀមជាប់រដ្ឋនីចុងក្រោយបង្អស់ស្ទើរតែទាំងស្រុងហើយកាលពីថ្ងៃសៅរ៍បន្ទាប់ពីបានបើកប្របត្តិការវាប្រហារយ៉ាងសន្ធាប់រយៈពេលជាមួយខែហើយសារុបមានជនស៊ីវិលប្រមាណជាង100,000នាក់ក៏បានជម្លៀសចេញពីសមរភូមិគូតាតាមច្រកមនុស្សធម៌ដែលរៀបចំឡើងដោយរុស្ស៊ីសូមស្ដាប់អៀងសុកមិញក្រុមសន្ធឹកនៃការវាយប្រហារផ្លូវអាកាសយ៉ាងសន្ធាប់និងការសម្រុកតាមថ្មដោយថ្មើរជើងពួកអ៊ូទៀមនិងក្រុមប្រដាប់អាវុធ
កាន់កាប់នៅតំបន់ហ្គូតាតាំងពីឆ្នាំ2013បាននាំគ្នាលើកទង់ជ័យចុះចាញ់មួយម្ដងមួយម្ដងតាំងពី3ថ្ងៃមកហើយនឹងក្រុមឧទាមចុងក្រោយបំផុតទើបបានចុះហត្ថលេខាព្រមព្រៀងដោយបង្ខំជម្លៀសខ្លួនចេញពលគឺព្រមចុះចាញ់ដែរនៅក្នុងថ្ងៃសៅរ៍តែមួយគត់នេះមានជនស៊ីវិលប្រមាណ700នាក់អាចគេចចេញពីជង្រុកចុងក្រោយកាន់កាប់ដោយពួកឧទាមនៅគូតាខាងកើតជនភៀសខ្លួនទាំងនោះត្រូវបានបញ្ជូនទៅកាន់តំបន់ដែលគ្រប់គ្រងដោយរដ្ឋាភិបាលតាមរយៈគន្លងមនុស្សធម៌រៀបចំឡើងដោយអាញាធិបតេយ្យសេរីនេះបើតាមប្រភពទូរទស្សន៍ជាតិសេរីចំណែកឯពួកឧទាមប្រដាប់អាវុធត្រូវប្រគល់អាវុធធុនធ្ងន់ផែនទីនៃផ្លូវរូងក្រាមដីផែនទីចំការមីនទៅឲ្យទៅហ៊ានរដ្ឋាភិបាលសេរីទាំងអស់នេះបើតាមប្រភពព័ត៌មានរបស់ Hezbollah Liban យុទ្ធជនចំនួន 1,500 នាក់ព្រមទាំងក្រុមគ្រួសារ 5,500 នាក់ទៀតត្រូវជំលះបញ្ជូនទៅកាន់ខេត្ត Erbil ភាគពីយប់នៃប្រទេសជាមួយនឹងក្រុមបះបោផ្សេងទៀតការដណ្ដើមបានក្រុងហ្គូតាខាងកើតដែលធ្លាប់តែជាឧទ្យានធម្មជាតិដ៏ស្រស់បំព្រងរបស់រដ្ឋធានីនៃប្រទេសសេរីគឺជាតំណាងជោគជ័យដ៏ត្រចះត្រចង់របស់យោធារដ្ឋាភិបាលលោកបាសាអាឡាសាដគិតចាប់តាំងពីការយកឈ្នះក្រុងអាឡេបនៅចុងឆ្នាំ2016មកតំបន់នេះមានប្រជាជនរស់នៅប្រមាណ40ម៉ឺននាក់គិតមុនថ្ងៃបើកប្រតិបត្តិការយោធាថ្ងៃទី18កុម្ភៈ2018ដែលបានសម្លាប់ជនស៊ីវិលអស់ជាង 1,600 នាក់ទាហានរដ្ឋាភិបាល485នាក់និងពួកឧទាម310នាក់នេះបើតាមតួលេខរបស់អង្គការអ្នកសង្កេតការណ៍សិទ្ធិមនុស្សសេរីហ្គូតាហាក់បានស្គាល់ភាពធូរស្រាលតែនៅអាហ្វ្រិកវិញកងកម្លាំងយោធាទូគីនៅតែបន្តទម្លាក់គ្រាប់បែកយ៉ាងខ្លាំងដដែលប្រធានាធិបតីបារាំងបានសម្ដែងការព្រួយបារម្ភនិងអំពាវនាវឲ្យប្រធានាធិបតីទូគីបើកផ្លូវមនុស្សធម៌ដើម្បីជួយជនស៊ីវិលសេរីនិងផ្ដល់អត្ថប្រយោជន៍ដល់ការប្រយុទ្ធប្រឆាំងលើពួកជាហាភេរវនិយមរដ្ឋអ៊ីស្លាមយោធាកុងហ្គោបាននិយាយកាលពីថ្ងៃសៅរ៍ថាខ្លួនបានសម្លាប់ក្រុមសកម្មប្រយុទ្ធចំនួន13នាក់នៅក្នុងអំឡុងការប៉ះទង្គិចគ្នាជាមួយក្រុមមិនស្គាល់អត្តសញ្ញាណសូមបញ្ជាក់ថាការបង្ហូរឈាមនៅសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោបានកើតឡើងជាបន្តបន្ទាប់ចាប់តាំងពីប្រធានាធិបតីជូសេបកាបូឡានបានបដិសេធមិនរៀបលែងពីដំណែងនៅចុងបញ្ចប់នៃអាណត្តិរបស់លោកក្នុងឆ្នាំ2016ដែលបានធ្វើឲ្យប៉ះពាល់ដល់ភាពស្របច្បាប់របស់រដ្ឋអបនាយករដ្ឋមន្ត្រីចិនលោកលីវហេបានប្រស័យតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកដែលបានព្រមព្រៀងគ្នាថានឹងបន្តជជែកតកតងគ្នាស្ដីអំពីបញ្ហាពាណិជ្ជកម្មទៀតប៉ុន្តែលោកលីវហេបានឆ្លៀតប្រមានថាចិនត្រៀមលក្ខណៈជាស្រេចនឹងការពារផលប្រយោជន៍ជាតិរបស់ខ្លួនអ៊ីងសុកមិញជូនព័ត៌មានពុស្ដាកិច្ចពិភាក្សាតាមទូរស័ព្ទដែលបង្ហើបឲ្យដឹងដោយសារព័ត៌មានចិនថ្មីប្រព្រឹត្តទៅក្នុងខណៈដែលភាពតានតឹងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនបានឡើងប៉ោងយ៉ាងខ្លាំងដោយហេតុតែលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានប្រកាសដាក់ទណ្ឌកម្មយកពន្ធលើផលិតផលនាំចូលមកពីចិនក្នុងទំហំដែលអាចឡើងដល់ទៅ60,000,000,000ដុល្លារជាការយកពន្ធដែលលើវិស័យមួយចំនួនដែល Washington យល់ថាចិនបានលួចបច្ចេកវិទ្យានិងកម្មសិទ្ធិបញ្ញារបស់អាមេរិកជាទីប្រឹក្សាសេដ្ឋកិច្ចដ៏ចំណាស់របស់លោកប្រធានាធិបតីស៊ីជីងពីងបានទទួលការសិក្សាបំពាក់បំពន់នៅសាកលវិទ្យាល័យ Harvard អាមេរិកលោកលីវហេដែលទើបតែបានទទួលតំណែងជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកត្រួតពិនិត្យវិស័យពាណិជ្ជកម្មនិងសេដ្ឋកិច្ចបានគូបញ្ជាក់ទៅកាន់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកថាវិធានការពាណិជ្ជកម្មរបស់អាមេរិកប្រឆាំងនឹងចិនគឺជាការរំលោភច្បាប់ពាណិជ្ជកម្មអន្តរជាតិនិងគ្មានចំណេញផលប្រយោជន៍ដល់អាមេរិកឬក៏ដល់ចិននិងដល់ពិភពលោកទាំងមូលទេ Washington និងប៉េកាំងគួរតែដឹងថាត្រូវប្រកាន់ខ្លួនរបៀបណាក្នុងការរក្សាទំនាក់ទំនងពាណិជ្ជកម្មឲ្យមានស្ថិរភាពល្អក៏ប៉ុន្តែចិនត្រៀមលក្ខណៈរួចជាស្រេចហើយហើយចិនក៏មានកម្លាំងគ្រប់គ្រាន់ល្មមនឹងការពៀផលប្រយោជន៍ជាតិខ្លួនឯងដែរនេះគឺជាការប្រមានរបស់លោកលីវហេដែលចំទៅកាន់ភាគីអាមេរិក
សូមបញ្ជាក់ថាកាលពីថ្ងៃសុក្រម្សិលមិញចិនបានអំពាវនាវរួចហើយឲ្យវ៉ាស៊ីនតោនបញ្ជាមហន្តរាយនិងអះអាងថាពេកាំងមិនខ្លាចនឹងប្រកាសសង្គ្រាមពាណិជ្ជកម្មជាមួយនឹងអាមេរិកទេព្រមទាំងគម្រាមដាក់ទណ្ឌកម្មប្រឆាំងតបទៅនឹងសហរដ្ឋអាមេរិកវិញក្នុងតម្លៃទឹកប្រាក់ប្រមាណជា $3,000,000 សហរដ្ឋអាមេរិកបញ្ជីឈ្មោះផលិតផលអាមេរិកនាំចូលមកចិនតាំងពីផ្លែឈើស្រស់រហូតដល់សាច់ជ្រូកដែលមានជាប់ពន្ធដល់ទៅ 25% ត្រូវបានបង្ហាញក៏ប៉ុន្តែលោកលីវហេបានបញ្ជាក់ថាមិនរួមរន់ធ្វើសង្គ្រាមជាមួយអាមេរិកទេលោកយល់ព្រមបើកទ្វារចំហនិងសុខចិត្តចូលចរចាពាណិជ្ជកម្មដើម្បីស្វែងរកកិច្ចព្រមព្រៀងជាមួយនឹង Washingtonក្រុងប៉េកាំងនឹងជំរុញឲ្យមានកំណែទម្រង់ទីផ្សារនាពេលខាងមុខនេះនេះគឺជាការអះអាងជាថ្មីរបស់លោកឧបនាយករដ្ឋមន្ត្រីចិននៅថ្ងៃអាទិត្យនេះដោយបដិញ្ញាចិត្តថាធ្វើយ៉ាងណាឲ្យមានភាពស្មើគ្នារវាងក្រុមហ៊ុនក្នុងស្រុកនិងបរទេសការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ចិននាពេលនេះធ្វើឡើងខណៈដែលទីក្រុងប៉េកាំងនិងសហរដ្ឋអាមេរិកកំពុងប្រឈមមុខដាក់គ្នាជុំវិញបញ្ហាពាណិជ្ជកម្មជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ដែលជាការសារព័ត៌មានអន្តរជាតិសំខាន់ៗរៀបចំជូនដោយសួងសុភារីបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអង្គបន្ថនលើកឡើងអំពីតើជប៉ុនមានទឹកមកប្រៃក្នុងការសម្រាប់សម្រួលឲ្យ CPP វិលចូលទុកចោលចាយជាមួយ CNP ដែរឬទេនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានគឺជានាទីប្រវត្តិសាស្ត្រពិភពលោករបស់ស៊ីលីណាដែលលើកឡើងអំពីទស្សនវិជ្ជានយោបាយរបស់លោក Thomas Hobbes បច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះតើនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងសូមស្ដាប់ការអធិប្បាយរបស់ស៊ុងសុភារីដូចតទៅក្នុងសប្តាហ៍នេះពិភពលោកបានចាប់អារម្មណ៍ទៅនឹងលទ្ធផលនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីក្នុងប្រទេសរុស្ស៊ីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅសហព័ន្ធរុស្ស៊ីបានប្រកាសលទ្ធផលបឋមថាបេក្ខភាពលោកប្រធានាធិបតី Vladimir Putin បានទទួលសម្លេងគាំទ្រលើសពី 76% ក៏ចូលបោះថ្លែងថាមិនបានទទួលពាក្យតវ៉ាប្រឆាំងពីភាពមិនប្រក្រតីនេះទេប៉ុន្តែបេក្ខជនខាងបកកុម្មុយនីសដែលជាប់លេខ2ដោយសម្លេងគាំទ្រជាង 12% បានថ្លែងក្នុងសន្និសីទកាសែតថាការបោះឆ្នោតនេះបានប្រព្រឹត្តទៅមិនសុចរិតនោះឡើយសូមស្ដាប់ព័ត៌មានរបស់កៅឆេយ៉ាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទក្នុងចំណោមបេក្ខជនប្រពៃអ្នកដែលចាញ់ឆ្នោតមានតែបេក្ខជនខាងគណៈបក្សសហភាពប្រជាជនទូទាំងប្រទេសរុស្ស៊ីលោកសេរហ្គីបាបូរីនដែលទទួលបានសម្ដែងគាំទ្រមិនដល់ 1% ផងបានថ្លែងអបអរសរសើរលោកពូទីនដែលបានទទួលជ័យជំនះយ៉ាងត្រចះត្រចង់ហើយគាត់បានថែមថាសម្ដែងគាំទ្រលោកពូទីនច្រើនម្លឹងសូមឲ្យឃើញថាគំនិតពូតដៃគ្នាដោយប្រចាំលោកដាក់លើប្រទេសរុស្ស៊ីដែលដឹកនាំដោយលោកពូទីនបែរទៅជាជួយប្រមូលផ្ដុំប្រជាជនរុស្ស៊ីនៅជុំវិញមេដឹកនាំរូបនេះទៅតើចំណែកបេក្ខជនជាប់លេខ2ដល់សម្ដែងគាំទ្របានជាង 12% តាមពិតមិនមែនស្ថិតនៅក្នុងគណៈបកណាឡើយប៉ុន្តែគាត់ត្រូវបានបញ្ចូលឈ្មោះគឺដោយគណៈបកកុម្មុយនីសាពន្ធរុស្ស៊ីដែលមានចំនួនអាសនៈលំដាប់ទី2ប្រចាំក្នុងសភាឌូម៉ាដោយថ្លែងក្នុងសន្និសីទសារព័ត៌មានរួមជាមួយគាត់ប្រធានគណៈបកនេះលោកគីណាឌីសូវានូបានបង្ហើបឲ្យដឹងថាគាត់នឹងស្នើទៅលោកប្រមុខរដ្ឋពូទីននៅបេក្ខភាពលោកប៉ាវែលគ្រូឌីនីនដែលទទួលសម្ដែងគាំទ្រជួបលេខ2នេះ
ឲ្យធ្វើជានាយករដ្ឋមន្ត្រីពីព្រោះលទ្ធផលបោះឆ្នោតទាមទារឲ្យមានរបត់ទៅខាងឆ្វេងជាការកត់សម្គាល់ដល់ក្នុងការបោះឆ្នោត6ឆ្នាំមុនអត្រាអ្នកទៅបោះឆ្នោតមានដល់ទៅ 65.34% នោះលើកនេះទោះបីវិមានក្រឹមឡើងប្រស្នាចង់ឲ្យវាឡើងដល់ 70% ក្តីក៏សម្រេចសម្រួលទៅគឺបានតែជិត 60% និយាយឲ្យចំគឺ 59.9% ប៉ុន្តែបើក្នុងឆ្នាំ2012លោកពូទីនបានសម្ដែងគាំទ្រ 63.6% នោះលើកនេះសម្ដែងគាំទ្រគាត់វត់ដល់ជាង 76% លោកពូទីនដែលកាន់អំណាចបាន18ឆ្នាំហើយនឹងបន្តស្ថិតក្នុងដំណែងកំពូលនៅរុស្ស៊ីលោករហូតដល់ឆ្នាំ2024ដែលពេលនោះគាត់នឹងមានអាយុ72ឆ្នាំចំណែកអង្គការក្រៅរដ្ឋាភិបាល ONG ក្រុមឈ្មោះថា Golos ប្រែមកថាសម្លេងហើយដែលត្រូវក្រសួងមហាផ្ទៃរុស្ស៊ីចុះឈ្មោះក្នុងបញ្ជីខ្មៅជាភ្នាក់ងារបរទេសដោយមានឯកទេសកម្មខាងឃ្លាំមើលដំណើរបោះឆ្នោតក្នុងប្រទេសបានបង្ហោះលើវេបសាយខ្លួនគឺផែនទីនៃការិយាល័យបោះឆ្នោតជាទីដែលមានការខ្លែងបន្លំសម្រាប់ឆ្នោតដែលមកទល់ម៉ោង4រសៀលម៉ោងម៉ូស្គូបានកត់ត្រាភាពមិនប្រក្រតីចំនួន2033ករណីបែបយ៉ាងការញាត់សម្រាប់ឆ្នោតឬពេញក្នុងហັບឆ្នោតការទៅបោះឆ្នោតជាច្រើនដងនៅត្រង់ការិយាល័យបោះឆ្នោតតែមួយឬក៏ការបង្កើតឧបសគ្គរាំងរាលដល់ការងារពួកអ្នកសង្កេតការតាក់ទងទៅនឹងរុស្ស៊ីដែរក្រុមអធិការនៃអង្គការហាមឃាត់អាវុធគីមីហៅកាត់ថា OERC បានចាប់ផ្ដើមចុះទៅបំពេញការងារអង្កេតកាលពីថ្ងៃច័ន្ទទី19មីនាជុំវិញករណីប៉ុនប៉ងធ្វើឃាតដោយប្រើថ្នាំបំពុលជាសារធាតុគីមីលើអតីតភ្នាក់ងារចារកិច្ចរុស្ស៊ីលោក Sergey Skripal កាលពីថ្ងៃទី4ខែមីនាឆ្នាំ2018ជាការអង្កេតឯករាជ្យស្នើដោយរដ្ឋាភិបាលអង់គ្លេសសូមស្ដាប់ព័ត៌មានរបស់អៀងសុកមាញ់ដែលវិទ្យុយើងបានចាប់ផ្សាយកាលពីថ្ងៃអង្គារតាមសំណើរបស់រដ្ឋាភិបាលអង់គ្លេសអង្គការហាមឃាត់អាវុធគីមីដែលមានទីស្នាក់ការនៅក្រុងឡាអេបានចុះមកអង្កេតដោយផ្ទាល់ដល់កន្លែងកើតហេតុនៅក្រុងសាលីបូរីភាគខាងត្បូងប្រទេសអង់គ្លេសនិងប្រមូលយកគំរូភស្តុតាងដោយផ្ទាល់ដៃទៅវិភាគដោយឯករាជ្យបំផុតនៅក្នុងមន្ទីរពិសោធន៍អន្តរជាតិដ៏ល្បីល្បាញដើម្បីរកប្រភពនៃសារធាតុគីមីដែលគេប្រើប៉ុនប៉ងធ្វើឃាតលើអតីតភ្នាក់ងារចារកិច្ចរុស្ស៊ីក្នុងទឹកដីអង់គ្លេសតាមធម្មតាការវិភាគនឹងអាចផ្ដល់លទ្ធផលនៅរយៈពេល2សប្តាហ៍ទៀតប៉ុន្តែសម្រាប់លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីបានអះអាងជាថ្មីនៅថ្ងៃច័ន្ទនេះថាការវាយប្រហារដោយប្រើសារធាតុគីមីពុលដ៏ខ្លាំងទំនងជាស្នាដៃរបស់អាញាធររុស្ស៊ីខ្លាំងណាស់ក៏ប៉ុន្តែ15ថ្ងៃក្រោយហេតុការណ៍លោកនៅតែគ្មានភស្តុតាងគ្រប់គ្រាន់សម្រាប់យកមកបញ្ជាក់ឡើយពុលគឺមានត្រឹមតែសមត្ថកម្មតែប៉ុណ្ណោះបាទតាមប្រធានភិបាលអង់គ្លេសអតីតភ្នាក់ងារចារកិច្ចរុស្ស៊ីលោក Sergey Skripal អាយុ66ឆ្នាំនិងកូនស្រីអាយុ33ឆ្នាំដែលកំពុងតែទទួលការព្យាបាលជាបន្ទាន់នៅឡើយបានរងគ្រោះដោយពុលសារធាតុគីមីម្យ៉ាងឈ្មោះថា Novichok ដែលមានប្រើច្រើននៅក្នុងវិស័យយោធានៅក្នុងសម័យសហភាពសូវៀតក៏ប៉ុន្តែលោក Vladimir Putin ដែលទើបតែជាប់ឆ្នោតជាប្រធានាធិបតីរុស្ស៊ីជាថ្មីនៅយប់ថ្ងៃអាទិត្យម្សិលមិញបានចាត់ទុកការចាប់ប្រកាន់និងការទម្លាក់កំហុសមកលើមូស្គូថាជារឿងដែលមិនទំនងទាល់តែសោះពីព្រោះរុស្ស៊ីបានបំផ្លាញអាវុធគីមីហាមឃាត់អស់រលីងទៅហើយក្រោមការត្រួតពិនិត្យរបស់អង្គការអន្តរជាតិទៀតរុស្ស៊ីបានធ្វើមុនគេខុសពីដៃគូផ្សេងទៀតដែលថាឲ្យមិនធ្វើនៅមិនគោរពពាក្យសន្យារបស់ខ្លួនសូមបញ្ជាក់ថាលោក Sergey Skripal ជាអតីតវរៈសេនីយ៍នៃភ្នាក់ងារចារកិច្ចយោធារុស្ស៊ីដែលបានងាកមកផ្ដល់ព័ត៌មានឲ្យរដ្ឋាភិបាលអង់គ្លេសថាមានក្រុមភ្នាក់ងារសម្ងាត់រុស្ស៊ីជាង10នាក់កំពុងធ្វើប្រតិបត្តិការនៅក្នុងទឹកដីអង់គ្លេសលោក Skripal ត្រូវបានអាជ្ញាធររុស្ស៊ីកាត់ទោសឲ្យជាប់ពន្ធនាគារ
អំពីទោសក្បត់ជាតិនិងបានសម្រេចចិត្តទៅស្នាក់នៅអង់គ្លេសតាំងពីឆ្នាំ2010មកក្រោយពីមានការផ្ដោះប្ដូរអ្នកទោសគ្នាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ RFI ចិត្ត1សប្ដាហ៍បន្ទាប់ពីផ្ទុះរឿងអាស្រូវតាក់ទងទៅនឹងក្រុមហ៊ុន Facebook ដែលបណ្ដោយឲ្យរបូតទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់រាប់សិបលាននាក់ទៅក្នុងដៃក្រុមហ៊ុនឯកជនមួយឈ្មោះ Cambridge Analytica នោះនៅថ្ងៃពុធលោក Mark Zuckerberg អគ្គនាយក Facebook បានចេញមុខមកសុំទោសជាសាធារណៈដោយទទួលស្គាល់ថាក្រុមហ៊ុនខ្លួនពិតជាបានធ្វើខុសធ្ងន់ចំពោះអ្នកប្រើប្រាស់សូមរំលឹកជូនថាក្រុមហ៊ុន Cambridge Analytica ត្រូវបានគេសង្ស័យថាបានយកទិន្នន័យទៅលក់ឲ្យក្រុមការងារខុសអ្នកបច្ឆ្នោតរបស់លោក Donald Trump ដែលចូលទិន្នន័យទៅវិភាគនិងងាយស្រួលវិយលោកផ្នែកចិត្តសាស្ត្ររបស់អ្នកបច្ឆ្នោតសម្រាប់ពេលនេះថ្នាក់ដឹកនាំក៏ដូចជាក្រុមហ៊ុន Facebook ទាំងមូលកំពុងតែស្ថិតនៅក្នុងសម្ពាធដ៏ធ្ងន់ខណៈដែលមានពាក្យបណ្ដឹងជាច្រើនព្រមទាំងមានការអំពាវនាវឲ្យគ្រប់គ្នាឈប់ប្រើប្រាស់ Facebook តទៅទៀត RFI នៅក្នុងប្រទេសបារាំងកាលពីថ្ងៃអង្គារទី20មីនាលោកអតីតប្រធានាធិបតីបារាំង Nicolas Sarkozy ត្រូវបានប៉ូលីសឃាត់ខ្លួនក្នុងបទសង្ស័យពាក់ព័ន្ធទៅនឹងការទទួលលុយពីអតីតមេដឹកនាំលីប៊ីលោក Gaddafi ដើម្បីយកទៅប្រើប្រាស់ក្នុងការធ្វើយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីបារាំងក្នុងឆ្នាំ2007ហើយបន្ទាប់ពីបានឃាត់ខ្លួនកាលពីល្ងាចថ្ងៃពុធតុលាការបានសម្រេចចោទប្រកាន់ជាផ្លូវការលោកអតីតប្រធានាធិបតីបារាំង Nicolas Sarkozy ពីបទពុករលួយនិងបានដាក់រូបលោកឲ្យស្ថិតនៅក្រោមការតាមដានរបស់តុលាការទៀតសូមស្ដាប់សេចក្តីរាយការណ៍របស់អៀងសុកមិញឡើងវិញនៅក្នុងការឃាត់ខ្លួនដើម្បីសាកសួរចម្លើយជាលើកទី1នៅក្នុងសំណុំរឿងហិរញ្ញវត្ថុលីប៊ីកាលពីថ្ងៃអង្គាររយៈពេល24ម៉ោងលោក Nicolas Sarkozy មិនអាចជំរះមន្ទិលចៅក្រមស៊ើបអង្កេតបានទេសំណើសុំត្រឹមចាត់ទុកលោកត្រឹមតែជាសាក្សីក្នុងហេតុការណ៍ក៏ត្រូវបានច្រានចោលទៀតពីព្រោះតុលាការមានដំរីនិងសក្ខីកម្មគ្រប់គ្រាន់ហេតុដូច្នេះហើយបានជាតុលាការសម្រេចចាប់ប្រកាន់លោក Nicolas Sarkozy ជាផ្លូវការពីបទពុករលួយដែលបានទទួលលុយដែលខុសច្បាប់សម្រាប់យកមកធ្វើយុទ្ធនាការឃោសនាបោះឆ្នោតនិងបិទបាំងចំណាយថវិកាសាធារណៈរបស់លីប៊ីជាថវិការបស់ប្រទេសលីប៊ីដែលកាលនោះស្ថិតក្រោមការដឹកនាំរបស់ Gaddafi នេះគឺជាគម្រប់លើកទី3ហើយដែលលោក Nicolas Sarkozy ត្រូវបានតុលាការធ្វើការចោទប្រកាន់នៅក្នុងសំណុំរឿងមួយដដែលក៏ប៉ុន្តែនៅលើកនេះតុលាការបានបន្ថែមកម្រិតសង្ស័យដោយបានសម្រេចដាក់រូបលោកអតីតប្រមុខរដ្ឋឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការទៀតជាវិធានការដាក់កំហិតនឹងហាម5លោក Nicolas Sarkozy មិនឲ្យតាក់ទងជាមួយនឹងអិសរាជនមួយចំនួនណាម្នាក់ឬក៏ច្រើនអ្នកឬក៏មិនឲ្យធ្វើដំណើរទៅណាឆ្ងាយហួសរង្វង់អនុញ្ញាតជាដើមសូមបញ្ជាក់ថាការអង្កេតបានជឿនលឿននឹងផ្អែកខ្លាំងទៅលើសក្ខីកម្មរបស់អតីតអិសរាជនស្និទ្ធនឹងរបប Gaddafi ម្នាក់ព្រមទាំងអន្តរការី2-3អ្នកផ្សេងទៀតក្នុងនោះមានម្នាក់ជាជនជាតិបារាំងម្នាក់ទៀតទើបចាប់ខ្លួនបាននៅទីក្រុងឡុងនិងជាពិសេសដោយសារតែមានរបាយការណ៍របស់ស្ថាប័នប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយបារាំងរៀបការអំពីចរាចរសាច់លុយយ៉ាងចម្លែកនៅក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតឆ្នាំ2007នោះអតីតប្រធានាធិបតីបារាំងពីឆ្នាំ2007រហូតដល់ឆ្នាំ2012លោក Nicolas Sarkozy បានអះអាងថាលោករស់ក្នុងភាពមូលបង្កាច់តាំងតែពីឆ្នាំ2012មកឆ្នាំដែលសារព័ត៌មានបានទម្លាយរឿងអាស្រូវថាមានដឹកនាំលីប៊ី Gaddafi បានផ្ដល់ប្រាក់50លានអឺរ៉ូឲ្យលោក Nicolas Sarkozy ចាយវាយក្នុងពេលឃោសនាបោះឆ្នោតលោក Nicolas Sarkozy បានបដិសេធរាល់ការចោទប្រកាន់ទាំងនោះនិងបានបរិហារទង្វើជាឧបាយដែលឈានដល់ការចោទប្រកាន់លោកទាំងគ្មានវត្ថុអ្វីជាភស្តុតាងផង
តកតងទៅនឹងរឿងពុករលួយដែរអតីតប្រធានាធិបតីកូរ៉េខាងត្បូងលោកលីឌីយ៉ុងបាក់ក៏ត្រូវបានចាប់ខ្លួនកាលពីយប់ថ្ងៃប្រហ័សជុំវិញបទចោទក្នុងសំណុំរឿងពុករលួយលោកលីវ័យ76ឆ្នាំដែលជាអតីតអគ្គនាយកក្រុមហ៊ុនជំនួញហើយបន្ទាប់មកបានក្លាយជាប្រធានាធិបតីកូរ៉េខាងត្បូងពីឆ្នាំ2008ដល់ឆ្នាំ2013កំពុងប្រឈមនឹងបទចោទប្រកាន់ជាច្រើនរួមមានដូចជាបទទទួលសំណូកបទរំលោភអំណាចបទកេងប្រវ័ញ្ចនិងបទគេចវេះមិនបង់ពន្ធបាក់កតៃលោកលីគឺជាអតីតប្រធានរដ្ឋដីកុលខាងត្បូងទី4ហើយដែលត្រូវបានចាប់ឃុំខ្លួនក្នុងសំណុំរឿងពុករលួយលោកលីបាននិយាយក្នុងសេចក្តីថ្លែងការណ៍ដែលសរសេរដោយដៃរបស់លោកដោយមិនបន្ទោសអ្នកណាទេព្រោះថានេះគឺជាកំហុសរបស់លោកទាំងអស់ហើយលោកពិតជាសោកស្ដាយខ្លាំងណាស់ក្នុងនោះលោកលីក៏សង្ឃឹមថាការចាប់ខ្លួនលោកអាចធ្វើឲ្យសមាជិកគ្រួសារនិងអ្នកដែលបានធ្វើការជាមួយលោកអាចរស់នៅបានសុខស្រួលផងដែរគួរជម្រាបជូនថាលោកលីត្រូវបានតុលាការក្រុងសេអ៊ូលចេញដីកាចាប់ខ្លួនបន្ទាប់ពីលោកបានចូលខ្លួនទៅទទួលការសួរចម្លើយពីរដ្ឋអាជ្ញាការពីពេលកន្លងទៅពេលនោះលោកលីបានបដិសេធគ្រប់ការចាប់ប្រកាន់ទាំងអស់ប៉ុន្តែបានសារភាពថាលោកធ្លាប់បានទទួលប្រាក់សំណូកពីទីភ្នាក់ងារចារកិច្ចជាតិកូរ៉េលោកលីនឹងត្រូវទៅពិនិត្យសុខភាពសិនមុនពេលដែលគេបញ្ជូនលោកទៅដាក់ក្នុងពន្ធនាគារជាមួយអ្នកទោសផ្សេងទៀតហើយប្រសិនបើតុលាការបានសវនាការកាត់ទោសលោកនឹងប្រឈមនឹងការជាប់ពន្ធនាគារចាប់ពី45ឆ្នាំឡើងទៅលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ RFI យើងសូមបញ្ចប់ការសង្ខេបបច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍នេះដោយនិយាយពីប្រទេសភូមាប្រធានាធិបតីភូមាលោកទៀនជော်បានលាលែងពីតំណែងកាលពីខែពុទ្ធដោយមិនបានប្រាប់ពីមូលហេតុពិតប្រាកដនោះទេការលាតំណែងរបស់លោកធ្វើឡើងចំពេលដែលអង្គការសហប្រជាជាតិចោទភូមាថាបានធ្វើការបោកសម្អាតជនជាតិភាគតិចរ៉ូហីនយ៉ាសូមស្ដាប់ព័ត៌មានរបស់ព្រំសៀនសូលីណាដែលវិសុយើងបានចាក់ផ្សាយកាលពីខែពុទ្ធថ្ងៃពុធទី21មីនានេះលោកទៀនចូវបានសូមលាតំណែងប្រធានាធិបតីភូមាលោកកាន់អំណាចមកជិត2ឆ្នាំហើយគឺតាំងពីខែមេសាឆ្នាំ2016គេមិនដឹងមូលហេតុនៃការលាតំណែងនេះទេប៉ុន្តែដោយសារប៉ុន្មានខែចុងក្រោយនេះគេឃើញលោកមានរាងកាយចុះស្គមធ្វើឲ្យគេគិតថាអាចមកពីលោកមានបញ្ហាសុខភាពជិត2ឆ្នាំមកនេះលោកទៀនចូវគ្រប់គ្រងភូមាក៏ពិតមែនប៉ុន្តែលោកមិនសូវជាបាននិយាយអ្វីច្រើនទេគួររំលឹកថាលោកទៀនចូវជាមិត្តភក្តិពីកុមារភាពរបស់លោកស្រីអ៊ុងសានស៊ូជីប៉ុន្មានសតវត្សមកនេះលោកជាជនស៊ីវិលទី1ដែលឡើងកាន់តំណែងប្រធានាធិបតីភូមាពេលនេះលោកស្រីអ៊ុងសានស៊ូជីមានពេល7ថ្ងៃដើម្បីរកប្រធានាធិបតីថ្មីក្រុមជំនាញកថាបើលោកស្រីស៊ូជីដាក់អ្នកជំនិតនិងលោកស្រីឲ្យកាន់អំណាចនោះអ្វីៗនឹងដំណើរការទៅធម្មតាតំណែងប្រធានាធិបតីភូមាជាតំណែងកិត្តិយសតំណែងសំខាន់គឺតំណែងទីប្រឹក្សារដ្ឋភូមាដែលបានបង្កើតឡើងសម្រាប់លោកស្រីស៊ូជីឯនោះទេលោកស្រីស៊ូជីគ្មានសិទ្ធិធ្វើជាប្រធានាធិបតីភូមាដោយសារតែលោកស្រីមានកូនកូនជាជនជាតិអង់គ្លេសដែលនេះជាការហាមប្រាមរបស់រដ្ឋធម្មនុញ្ញការលាតំណែងរបស់លោកទីនចៅធ្វើឡើងចំពេលភូមាកំពុងរងការចាប់ប្រកាន់ថាធ្វើការបោសសម្អាតប្រជាជនរ៉ូហីងយ៉ាជាអ្នកកាន់សាសនាអ៊ីស្លាមយុទ្ធនាការយោធាភូមាធ្វើឲ្យប្រជាជនរ៉ូហីងយ៉ា7,000នាក់នៅភាគខាងលិចប្រទេសភៀសខ្លួនទៅបង់ក្លាដេសលោកស្រីស៊ូជីត្រូវគេចោទថាធ្វើមិនដឹងមិនឮពីហិង្សារបស់កងទ័ពនិងគ្មានការអាណិតអាសូរចំពោះជនជាតិរ៉ូហីងយ៉ារដ្ឋអំណាចលោកស្រីស៊ូជីកំពុងយឺតយ៉ាវក្នុងការកសាងប្រទេសដោយសារបញ្ហារ៉ូហីងយ៉ាបូករួមកំណែទម្រង់សេដ្ឋកិច្ចសង្គមនិងការរិះគន់ពីអន្តរជាតិនេះនៅមិននិយាយពីការរិះគន់មួយចំនួនដែលថាលោកស្រីស៊ូជីក្តោបក្តាប់អំណាចនៅក្នុងដៃហួសហេតុ